អ្នកនរគ្នាមកជួបជាមួយខ្ញុំម្ដងទៀតហើយអញ្ចឹងលំហាត់នេះខ្ញុំធ្វើតទៅទៅនឹងការដោះស្រាយវិសម័យការឡូការ៉េតសម្រាប់ការដោះស្រាយវិសម័យការឡូការ៉េតនេះដែរគឺគេឲ្យឡូការ៉េតកូន7នៃ x ការ៉េបូក 10x បូក25ធំជាងឡូការ៉េតកូន7នៃ 2x បូក9ដំបូងគេគឺការឲ្យលក្ខខណ្ឌអ្នកនរគ្នាត្រូវមើលសិនថាយើងឲ្យលក្ខខណ្ឌកន្លែងណាខ្លះឲ្យតែកន្លែងណាដែលជាប់បញ្ញត្តិគឺយើងឲ្យលក្ខខណ្ឌទាំងអស់អញ្ចឹងយើងឲ្យលក្ខខណ្ឌ x ការ៉េបូក 10x បូក25នេះមួយហើយនឹងយើងឲ្យលក្ខខណ្ឌ 2x បូក9នេះមួយអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងយើងឲ្យលក្ខខណ្ឌ x ការ៉េបូក 10x បូក25នេះគឺយើងត្រូវតែឲ្យធំជាងធំជាង0ហើយយើងឲ្យលក្ខខណ្ឌមួយទៀតគឺ 2x ហើយបូក9ហ្នឹងក៏ធំជាង0ដែរហ្នឹង 2x បូក9ធំជាងធំជាង0ណាអអញ្ចឹងត្រង់កន្លែងហ្នឹងដែរតើអស់គ្នាត្រូវដឹងថាចេះ x ការ៉េបូក 10x បូក25ហ្នឹងគឺយើងត្រូវឲ្យស្មើ0សិនអញ្ចឹងណាអញ្ចឹងយើងបាន x ការ៉េបូក 10x បូក25ស្មើ0អឺនៅពេលដែលស្មើ0អញ្ចឹងគឺអ្នកនរគ្នាដោះស្រាយតាមសមីការធម្មតាអឺសម្រាប់សមីការនេះដែរគឺអ្នកនរគ្នាបានប៉ុន្មានអ្នកនរគ្នាបើសិនយើងបាយជាងហោគុណកតាគឺបាន x បូក5លើកជាការការ៉េស្មើស្មើ0អឺ 2x បូក9ធំជាង0នេះវិញអ្នកនរគ្នាបោះលេខតាមលេខអញ្ញាតាមអញ្ញាទៅណានឹងដែរមកអញ្ចឹងត្រង់កន្លែងនេះ x ធំជាងដក9លើលើ2OK អឺកន្លែងនេះបងប្អូនត្រូវដឹងថាចែកការ៉េហ្នឹងបោះមកគឺវា0ហើយហើយ5នេះបូក5អញ្ចឹងបោះទៅបានដក5ឯណោះអញ្ចឹង x ស្មើដកដក5OK នៅពេលដែល x យើងស្មើដក5ហើយអញ្ចឹងយើងចាប់ផ្ដើមទៅគូតារាងចម្លើយចង់ដឹងថាចម្លើយរបស់យើងយកចាប់ពីណាដល់ណាអញ្ចឹងមានន័យថាយកលក្ខខណ្ឌរបស់យើងយកចាប់ពីណាដល់ណាមិនចម្លើយណាបងប្អូនតាមលក្ខខណ្ឌបងប្អូនយកនេះយក x ការ៉េបូក 10x បូក25ហ្នឹងមកផ្ទឹមជាមួយនឹង x ការ៉េអនេះ 2x បូកបូក9ណាសម្រាប់ការគូតារាងគឺអត់មានអីពិបាកទេត្រង់កន្លែងនេះគឺជា x បន្ទាប់មកទៀតយើងមាន2គឺ x ការ៉េបូក 10x បូក25 x ការ៉េបូក 10x បូកប៉ុន្មានដល់គ្នា25បន្តមកទៀតគឺមួយទៀតគឺ x ការ៉េបូក9ធំជាង0ត្រង់កន្លែងនេះដល់គ្នាទៅ x ការ៉េបូក 10x បូក25គឺធំជាងធំជាង0អញ្ចឹងដាក់ធំជាង0មកហើយត្រង់កន្លែងនេះ 2x បូក9ហ្នឹងធំជាង0ដែរអឺបន្តមកទៀតយើងចាប់ផ្ដើមដាក់ចម្លើយតើអ្នកត្រូវដឹងថាចម្លើយគឺយើងដាក់ពីតូចទៅមុនអញ្ចឹងដក5ហើយនឹងដក9លើ2គឺដក5តូចជាងណាយើងបានអឺអានេះដកអនន្តដក5ដក9លើ2បូកបូកអនន្តបែបនេះមកតមកទៀតយើងគូកន្លែងចម្លើយហ្នឹង0តែក្នុងការណាករណីណាត្រីធាមានឬដប់ឬក៏ឬដូចគ្នាពីរហ្នឹងណាអ្នកនរគ្នាឃើញអត់អញ្ចឹងសំណាសញ្ញាគឺយកតាម A ទាំងអស់អញ្ចឹងមានថាយកសញ្ញាបូកបូកទាំងអស់ហើយត្រង់កន្លែងនេះគេយកធំមកទាំងអស់គ្នាអញ្ចឹងហើយធំនេះគឺធំទាំងអស់ហ្មងអត់មានដកអីអញ្ចឹងមានថាយកទាំងអស់ត្រង់កន្លែងនេះវិញ 2x បូក9ធំជាង0អញ្ចឹងទាំងអស់គ្នាត្រូវដឹងថាអញ្ចេះ 2x បូក9ធំជាង0ចម្លើយរបស់វាគឺនៅត្រង់នេះអញ្ចឹងយើងគូមួយមកបន្តមកទៀតទាំងអស់គ្នាមើលនេះគឺជាប្រភេទទ្វេធាមិនមែនត្រីធាទេអញ្ចឹងកាលណាទ្វេធាធ្វើតាមទ្វេធាមកទ្វេធាគឺអឺទាំងអស់គ្នានេះអឺពីទៅខាងនេះមកគឺយើងឲ្យសញ្ញាតាម A បន្តមកទៀតនេះគឺដកហើយសញ្ញាគឺគេយកធំអញ្ចឹងហើយកាលណាគេយកធំជាងយើងឈប់ដកចាស់អស់មកអញ្ចឹងចម្លើយរបស់យើងយកបានតែមួយទេដល់អមកច្រឡោះនេះដកចាប់ពីដក9លើ2ដល់បូកអណន្តអញ្ចឹង x គឺរបស់ដក9លើ2ដល់ប៉ុន្មានដល់គ្នាដល់បូកបូកអណន្តអូមែនទេមែនចម្លើយពេញណាតើអស់គ្នាកុំច្រឡំណានឹងគ្រាន់តែជាលក្ខខណ្ឌនេះមានថាលក្ខខណ្ឌហ្នឹងគឺចាប់ពីដក9លើ2ទៅដល់បូកអណន្តយកបានទាំងអស់ចឹងទៅOK មកកន្លែងមកមើលលំហាត់របស់យើងវិញនេះគ្រាន់តែជាលក្ខខណ្ឌណាណាមកមើលការដោះស្រាយលំហាត់យើងវិញគេឲ្យឡូការ៉ិតកូន7នៃ x ការ៉េបូក 10x បូក25ធំជាងឡូការ៉ិតកូន7នៃ 2x បូកបូក9OK អឺយើងត្រង់កន្លែងនេះបងប្អូនត្រូវដឹងថាចែគឺយើងអាចលុបឡូការ៉ិតកូន7នឹងបានហើយចែអញ្ចឹងទៅយើងសល់ធម្មតាទេ x ការ៉េបូក 10x បូក25ធំជាង 2x បូកបូក9ករណីនេះដែរគឺជាករណី7កូ7អញ្ចឹងកូ7ហ្នឹងគឺអត់នៅចន្លោះពី0ឬក៏ដល់1ទេអញ្ចឹងហើយយើងអត់ចាំបាច់ដូរទិសដៅសញ្ញាទេណាហើយនេះគឺយើងបាន x ការ៉េបូកអ10ដក 2x អញ្ចឹងយើងបាន 8x 25ដក9យើងបាន16ធំជាងធំជាង0 8x បូក16នេះគឺឲ្យស្មើ0សិនណា អញ្ចឹងខ្ញុំអាន x ការ៉េបូក 8x បូក16ស្មើស្មើ0ហើយអដល់អ្នកនរដឹងអញ្ចឹងថា x ការ៉េបូក10បូក 8x បូក6ហ្នឹងគឺចូលរូបមន្តនៃរូបមន្ត a បូក b a បូក b លើកជាការ៉េបងប្អូនបើសិនជាយើងឲ្យ a ការ៉េស្មើ 2ab បូក b ការ៉េអបូក b ការ៉េហ្នឹងណាអញ្ចឹងយើងបាន x ដក4 x បូក4បងប្អូនលើកជាការ៉េស្មើស្មើ0ណាអអញ្ចឹងត្រង់កន្លែងនេះដែរបងប្អូនគឺឃើញ x ស្មើជាមួយនឹងដកដក4 x ស្មើដកដក4បន្តមកទៀតដល់វគ្គដែលយើងត្រូវត្រូចម្លើយយើងទាំងអស់គ្នាកន្លែងនេះទាំងអស់គ្នាធ្វើតារាងមួយសិនមកធ្វើតារាងចង់ដល់ចម្លើយគេចាប់ពីណាដល់ណាអញ្ចឹងណាអបន្តមកទៀតគឺយើងដាក់មក x ការ៉េបូក x ការ៉េបូក 8x បូក16 x ការ៉េបូក 8x បូក16គឺត្រូវតែធំជាងធំជាង0OK ដកអនន្តបន្តមកទៀតបងប្អូនយកចម្លើយមកគឺដកដក4បូកបូកអនន្តនេះបងប្អូនណាOK បងប្អូនត្រូវដឹងថាចេះអកន្លែងនេះហាក៏ជាប្រភេទឬដប់ដែរអញ្ចឹងឬដប់គឺសញ្ញាដូច A ទាំងអស់គឺបូកណាអញ្ចឹងមានន័យថាយកទាំងអស់មានន័យថាយកពីដកអនន្តទៅដល់ដក4ហើយពីដក4ទៅដល់បូកអនន្តអញ្ចឹង x គឺរបស់ពីដកអនន្តទៅដល់ដក4ហើយប្រជុំនឹងដក4ដល់បូកបូកអនន្តតែបងប្អូនត្រូវដឹងថាឆែកចម្លើយយើងណាមិនមែនមានតែប៉ុណ្្នឹងឯងគឺយើងត្រូវយកមកប្រៀបធៀបឬក៏យើងត្រូវយកមកផ្ទឹមជាមួយនឹងលក្ខខណ្ឌរបស់យើងទៀតលក្ខខណ្ឌរបស់យើងហ្នឹងគឺគេឲ្យ x នេះបងប្អូនគូអាហ្នឹងមកបន្តមកទៀតបងប្អូនត្រូវដឹងថាឆែកចម្លើយរបស់យើងហ្នឹងគឺមានដកដក4ដក4បងប្អូនរាប់ថយក្រោយ4 1 2 3 4អញ្ចឹងនេះគឺជាដក4អញ្ចឹងណាបងប្អូននេះដក4OK បន្តមកទៀតបងប្អូនត្រូវដឹងថានេះគឺគេឲ្យយកចាប់ពីដក9លើ2ដក9លើ2ហើយនឹងដក4មួយណាធំជាងបងប្អូនគឺដក9លើ2តូចជាងណាអញ្ចឹងដក9លើ2នេះគឺអាចថាដក9លើ2ចឹងនេះអញ្ចឹងគឺយើងយកចាប់ពីដក9លើ2ទៅដល់បូកអនន្តណាបងប្អូនអញ្ចឹងកាលណានេះហើយគឺគេឆូតអានេះចោលហើយនេះគឺជាចម្លើយអញ្ចឹង x របស់ដក9លើ2ដល់បូកបូកអនន្តមិនដែរបងប្អូនសម្រាប់ចម្លើយរបស់យើងអាចយកបានខ្លះអត់អញ្ចឹងបើមានចម្ងល់ឡើងណាអាច comment សួរខ្ញុំក្នុង comment បានមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនសម្រាប់ទស្សនាចូលវីដេអូខ្ញុំកុំភ្លេចចូល follow page និង subscribe YouTube ខ្ញុំអ្នកបងអរគុណចា៎ជម្រាបលាជួបគ្នាដល់ក្រោយ។